ពីឆ្នាំ1945ក្នុងអំឡុងសង្គ្រាមលោកលើកទី2សហរដ្ឋអាមេរិកបានប្រប្រាស់ប្របែកនុយក្លេអ៊ែរចំនួន2គ្រាប់ទម្លាក់នៅទីក្រុងចំនួន2របស់ប្រទេសជប៉ុនគឺហ៊ីរ៉ូស៊ីម៉ានិងណាកាសាគីអាវុធប្រឡាយលោកទាំង2នេះគឺជាគ្រាប់បែកប្រាម៉ាណូដែលត្រូវបានផលិតដំបូងគេបង្អស់ក្នុងប្រវត្តិសាស្ត្រពិភពលោកដែលមានការនិយាយតៗគ្នាថាកើតឡើងពីគំនិតរបស់ Albert Einstein ការលើកឡើងថា Einstein គឺជាបិតាអាវុធនុយក្លេអ៊ែរព្រោះតែគេអះអាងថារូបមន្តដ៏ល្បីល្បាញរបស់លោកគឺ Earth Mar MC Carré ដែលជារូបមន្តពិសេសមួយជាដើមចមក្នុងការឈានទៅដល់ការស្ដារជីវដើម្បីបង្កើតអាវុធប្រឡាយលោកមួយនេះតើលោកអាយន្សទីនពិតជាបិតាអាវុធនុយក្លេអ៊ែរមែនឬហើយនរណាជាអ្នកប្រឌិតដើមឲ្យអាមេរិកផលិតគ្រាប់បែកដ៏សាហាវលើលោកមួយនេះនៅក្នុងលិខិតប្របត្តិស្ដីអំពី Electrodynamic នៃអង្គធាតុមានចលនានៅឆ្នាំ1905របស់ Einstein លោកបានលើកឡើងពីទ្រឹស្ដីឬឡាទីវិទេពិសេសបើតាមទ្រឹស្ដីនេះភាពមិនប្រែប្រួលរបស់ល្បឿនពន្លឺតម្រូវឲ្យមានកំណែសម្រួលលើសញ្ញានៃភាពព្រមគ្នាជាលទ្ធផលតម្រូវលំហពេលអង្គធាតុមានចលនានឹងអាចបន្ថយល្បឿនឬរួញខ្លីក្នុងទៅដៅចលនាបើប្រៀបធៀបនឹងតម្រុយរបស់អ្នកអង្កេតពីទ្រឹស្ដីនេះ Einstein បានទាញនៅរូបមន្តដ៏ល្បីគឺ Earth Mar MC Carré ដែលជារូបមន្តសមមូលម៉ាស់និងធម្មពលក្នុងនោះ E គឺជាធម្មពលអង្គគឺជាម៉ាស់និង C គឺជាល្បឿននៃពន្លឺរូបមន្តនេះបញ្ជាក់ថាបរិមាណដ៏តិចតួចរបស់ម៉ាស់រូបធាតុអាចបំលែងធម្មពលយ៉ាងធំសម្បើមបានដែរគេប្រើរូបមន្តនេះដើម្បីគណនាធម្មពលបានពីប្រតិកម្មបំបែកនុយក្លេអ៊ែរអឺស្មារអឹមសេការ៉េត្រូវបានប្រើប្រាស់ដើម្បីគណនាធម្មពលអង្គធាតុមួយមិនថាជាការបញ្ចេញធម្មពលរបស់ក្របាច់ប៉ារ៉ាម៉ាណូឬការបញ្ចេញធម្មពលរបស់ព្រះអាទិត្យប៉ុន្តែរូបមន្តដែលត្រូវគេរកឃើញនៅឆ្នាំ1905ដោយលោកអេនស្ទៀននេះតែម្យ៉ាងពំបានជួយឲ្យគេរកឃើញក្របាច់ប៉ារ៉ាម៉ាណូបានសម្រេចនោះទេព្រោះវាគ្រាន់តែប្រើក្នុងការគណនាធម្មពលដែលចេញពីក្របាច់តែប៉ុណ្ណោះរូបមន្តនេះទៀតសោតក៏មិនបានបង្ហាញពីការបំលែងម៉ាស់ទៅជាធម្មពលនោះទេនិងក៏មិនបានបង្ហាញពីប្រតិកម្មនុយក្លេអ៊ែរនោះដែរការបង្កើតក្របាច់ប៉ារ៉ាម៉ាណូបានត្រូវមានការផ្សំបញ្ចូលគ្នាជាមួយទ្រឹស្ដីនិងរបបគំហើញជាច្រើនទៀតជាពិសេសទ្រឹស្ដីប្រតិកម្មនុយក្លេអ៊ែរដែលអាចបំលែងម៉ាស់ទៅជាធម្មពលនិងបង្កើតជាកម្លាំងផ្ទុះរបស់អ្នកវិទ្យាសាស្ត្រមួយរូបទៀតមានឈ្មោះថា Leo Szilard ដែលត្រូវបានរកឃើញនៅដើមឆ្នាំ1930មុននឹងការបង្កើតក្របាច់ប៉ារ៉ាម៉ាណូលោក Leo Szilard បានប្រាប់ទៅលោក Einstein ដែលជាមិត្តភក្តិនៃគ្នានោះពីបញ្ហា2យ៉ាងគឺការរកឃើញទ្រឹស្ដីប្រតិកម្មនុយក្លេអ៊ែរនិងប្រាប់ទៀតថាមានសមាសធាតុអ៊ុយរ៉ាញ៉ូមជាច្រើននៅប្រទេសកុងហ្គោលោកបានបញ្ចុះបញ្ចូលថាអាឡម៉ង់កំពុងតែផលិតក្របាច់ប៉ារ៉ាម៉ាណូក្រោមការស្រាវជ្រាវរបស់លោក Heisenberg តែការនោះក្រោមការដឹកនាំរបស់ Hitler អាចផលិតក្របបែកប្រភេទនេះបាននោះពិភពលោកច្បាស់ជាមានគ្រោះថ្នាក់បំផុតទីបំផុតក្រោយការបញ្ចុះបញ្ចូលនេះ Einstein ក៏បានយល់ព្រម Einstein បានចូលរួមចុះហត្ថលេខាដើម្បីស្នើទៅលោក Franklin Roosevelt ប្រធានាធិបតីអាមេរិកក្នុងការគ្រប់គ្រងដល់កម្មវិធីស្រាវជ្រាវផលិតក្របបែកប៉ារ៉ាម៉ាណូរបស់លោក Leo នៅឆ្នាំ1939រហូតផលិតក្របបែកប៉ារ៉ាម៉ាណូបានយ៉ាងជោគជ័យលើកដំបូងចំនួន2គ្រាប់ក្រោមគម្រោង Manhattan ក្របបែកទាំងនេះត្រូវបានគេយកទៅទម្លាក់នៅទីក្រុង Hiroshima និង Nagasaki របស់ប្រទេសជប៉ុនក្នុងអំឡុងសង្គ្រាមលោកលើកទី2ដែលធ្វើឲ្យដែនដីជប៉ុនទាំងមូលស្ទើរតែខ្លាចជាផេះក្រោយមកទើបដឹងថាលោក Heisenberg ដែលជាអ្នកវិទ្យាសាស្ត្រអាឡឺម៉ង់បានធ្វើតាមគម្រោងផលិតអាវុធប្រឡាយលោកនោះទេដែលប្រការនេះហើយធ្វើឲ្យលោក Einstein មានវិប្បដិសារីជាចាប់ផ្លូវចិត្តនិងសោកស្ដាយខ្លាំងបំផុតព្រោះបានបង្កវិនាសកម្មយ៉ាងធំធេងសម្រាប់ពិភពលោកខណៈដែលលោកជាមនុស្សមិនចូលចិត្តសង្គ្រាមតតែសោះមានការកត់ត្រាមួយថា Einstein តែងតែពោលពាក្យសុំទោសចំពោះប្រជាជនជប៉ុននិងធ្វើយុទ្ធនាការដើម្បីកសាងសន្តិភាព
រហូតដល់ថ្ងៃអវសាននៃជីវិតរបស់លោកសរុបមកបើនិយាយតាមផ្នែកវិទ្យាសាស្ត្ររូបមន្តរបស់អេនស្ទីនគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះក្នុងការផលិតអាវុធប្រឡាយលោកប៉ុន្តែបើនិយាយពីអ្នកបង្កើតវិញគឺត្រូវបានកសាងឡើងតាមទฤษฎีជាច្រើនជាពិសេសរបស់លោកលីអូស៊ីឡាតដែលជាមិត្តភក្តិរបស់គាត់ទោះយ៉ាងណាក៏ដោយប្រជាជននៅលើពិភពលោកនៅតែចាត់ទុកថាអេនស្ទីនជាបិតានៃអាវុធនុយក្លេអ៊ែរដដែលមូលហេតុដែលអះអាងថាអេនស្ទីនមិនមែនជាបិតាអាវុធនុយក្លេអ៊ែរមាន2យ៉ាងរួមមាន1នៅក្នុងទฤษฎีបង្កើតអាវុធនុយក្លេអ៊ែរទฤษฎีដ៏សំខាន់បំផុត1គឺប្រតិកម្មនុយក្លេអ៊ែរហើយអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បាញជាងគេក្នុងការរកឃើញទฤษฎีនេះគឺលោកលីអូ2. អេនស្ទីនមិនបានចូលរួមក្នុងការផលិតអាវុធនុយក្លេអ៊ែររបស់អាមេរិកទេទាំងក្នុងដំណាក់កាលដែលសិក្សាដោយក្រុមអ្នកវិទ្យាសាស្ត្រនិងគម្រោងហាន់ម៉ាថាន់លោកថែមទាំងត្រូវបានកងទ័ពអាមេរិកមិនអនុញ្ញាតឲ្យដឹងពីគម្រោងហាន់ម៉ាថាន់ទៀតផងព្រោះលោកជាប់ឈ្មោះក្នុងបញ្ជីខ្មៅរបស់ FBI ថាជាពួកមកពីអាល្លឺម៉ង់ដែលប្រឆាំងនឹងអាមេរិកដោយសារតែឥទ្ធិពលរបស់លោកក្លេអ៊ែរបង្កវិនាសកម្មយ៉ាងដូចនេះហើយទើបលោកអេនស្ទីនអះអាងទុកជាមុនថាបើមានសង្គ្រាមលោកលើកទី4កើតឡើងមនុស្សនឹងច្បាំងគ្នាដោយប្រើដំបងនិងដុំថ្មប៉ុណ្ណោះ